ចាចាសូមអញ្ជើញទស្សនាដូចទៅចាសូមជម្រាបសួរម្ដងទៀតស្នោតែដៃផងដែរទីគ្នាជាមួយនឹងខ្ញុំមកបាត់ទៀត
bàn tay dương ai nỉ tôi mộc rủ chẳng bàn cái đầy sông vì bóng ta mê bóng chim bay tay ôn chi diêm trong chung cú tay mình rồi có mẫn cùng SK family ផងដែរចាអរគុណអរគុណដល់ពេជ្របងអរគុណដល់ម្ចាស់ក្លាបផងដែរចាអូបាទបានមានតោរសៅរីច្រើនបើនេះបានពេជ្របងទៅបងជីទៀតហើយចា
តិចដាក់នៅក្នុងឡានទៅហោះទាំងឡានចាអត់អីទេព្រោះថាឥឡូវនេះឃើញថាការគ្រប់គ្រងពីមិត្តមិត្តយុវវ័យនេះជូនដល់ NG ច្រើនណាស់បាទអញ្ចឹងប័ណ្ណនេះប័ណ្ណចុងក្រោយបងអូនឯងមិនបាទចាបងជាប័ណ្ណចុងក្រោយបងនឹងអូអញ្ចឹងទុកអូនឯងប្រាំផ្ញើទៅដល់ fan បងអូនឯងតិចទៅណាចាជាចុងក្រោយនេះដែរគឺសូមអរគុណដល់ KSK Family ដែលបានចំណាយពេលវេលាមកគ្រប់គ្រងនឹងខ្ញុំតាមពិតគឺខាងក្រៅភ្លៀងខ្លាំងណាស់បងបាទចាខាងក្រៅភ្លៀងហើយពួកគាត់តស៊ូមែនតើជីមកទៅមកមើលនឹងខ្ញុំចាអរសូមអរគុណដល់បងប្អូននៅទស្សនានៅទីនេះក៏ដូចជានៅតាមកិច្ចឋានហើយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ MyTV ដែលបានផ្ដល់ជាកិត្តិយសជូននឹងខ្ញុំក៏សូមអរគុណដល់ពិធីករទាំង3ដ៏ស្អាតស្អាតជាពិសេសគឺបងជីធំធំតែម្ដងក៏សូមអរគុណដល់បងកាមេរ៉ានិងបងតន្ត្រីករទាំងអស់ផងដែរចាចាហើយយើងខ្ញុំទាំង3នាក់ក៏ដូចជាចាអ្នកទាំងអស់គ្នានៅក្នុងកម្មវិធីសូមជូនពរដល់កញ្ញា NG ឲ្យមានសម្រស់កាន់តែស្អាតចាហើយមួយវិញទៀតគឺចាការងារជាអាជីពជាសិល្បៈគឺដំណើរការកាន់តែមានភាពជោគជ័យចាគុនសុំផ្ញើមួយទៀតក៏សូមផ្ញើជូនដល់ VJ រតនាប្រចាំទូរទស្សន៍ MyTV ក៏សូមអរគុណដល់អ្នកផ្ញើអ្នកស្គាល់នេះខ្ញុំទាំងអស់គឺផ្ញើអត់អស់ឲ្យច្រើនពេកចាអរគុណបងជីមើល NG ឡើងផ្លឹកហ្មងមកឯងចុះឃើញគាត់ផ្ញើច្រើនផ្ញើអញ្ចឹងមើលគាត់ហ្នឹងណាមានឱកាសហ្នឹងឯងបងបានសម្លឹងគាត់ចាចាអរគុណអូនណាជួបគ្នាជួបគ្នាក្នុងកាត់ចាសូមសម្លេងតែដៃមួយមកអរគុណធំធំចាលោកអ្នកជាទីគោរពរាប់អាន